ពីព្រោះព្រះអង្គមានប្រាំទូថាខ្ញុំឈ្នះលោកនេះហើយកន្លែងដែលខ្ញុំទៅអនាគតដែលខ្ញុំនឹងនាំអ្នករាល់គ្នាទៅខ្ញុំនាំការសង្គ្រោះដល់អ្នករាល់គ្នាអ្នករាល់គ្នានឹងជួបទុក្ខលំបាកមែនតែខ្ញុំនៅជាមួយអ្នកខ្ញុំនឹងជួយអ្នកចូលមានសង្ឃឹមឡើងអ្វីមួយដែលជាចោលលួចសន្តិភាពចេញពីជីវិតរបស់យើងគឺសេចក្តីភ័យខ្លាចនៅពេលដែលយើងជួបទុក្ខលំបាកយើងភ័យខ្លាចពេលដែលយើងរងទុក្ខវេទនាយើងតក់ស្លុតនៅពេលដែលយើងតក់ស្លុតយើងចាប់ផ្ដើម depress យើងចាប់ផ្ដើមរងសម្ពាធពេលដែលយើងចាប់ផ្ដើមរងសម្ពាធក្នុងជីវិតយើងចាប់ផ្ដើមភ័យខ្លាចហើយយើងចាប់ផ្ដើមធ្វើកិច្ចការផ្សេងផ្សេងយើងចាប់ផ្ដើមបាត់បង់ជំហរដែលព្រះអង្គគាត់ប្រហារតីឲ្យពួកសិស្សរបស់ព្រះអង្គមានហើយពេលយើងបាត់បង់ជំហរនាំឲ្យយើងចាប់ផ្ដើមទុកសោកនៅពេលដែលយើងចាប់ផ្ដើមទុកសោកនាំឲ្យយើងបាត់អំណរចោលវាមកលួចសេចក្តីសុខសានរបស់យើងដោយគ្រាន់តែដាក់ភាពភ័យខ្លាចមួយតាមរយៈទុក្ខវេទនាមួយដែលកើតមានឡើងតាមរយៈឧបសគ្គមួយដែលកើតមានឡើងក្នុងជីវិតរបស់យើងយើងចាប់ផ្ដើមភ័យខ្លាចយើងចាប់ផ្ដើមតក់ស្លុតហើយពេលនោះយើងចាប់ផ្ដើមបាត់សេចក្តីសុខសានរបស់ព្រះអង្គចាប់ផ្ដើមសេចក្តីសុខសាននោះចាប់ផ្ដើមរសាត់ចេញពីយើងទៅនៅក្នុងហ្វីលីបជំពូកទី4ខទី6ដល់ខទី9គុំខ្វល់ខ្វាយនឹងអ្វីឡើយផ្ទុយទៅវិញគ្រប់កលៈទេសៈទាំងអស់ត្រូវទូលទៅដល់ព្រះអម្ចាស់ឲ្យជ្រាបពីសំណូមពររបស់បងប្អូនដោយអធិដ្ឋាននិងទូលអង្វរទាំងអព្រះគុណព្រះអង្គផងព្រះមានព្រះបន្ទូលថាគុំខ្លាចគុំតក់ស្លុតបើជួបបញ្ហាទូលទៅប្រាប់ទៅកាន់ព្រះជាម្ចាស់ទាំងអព្រះគុណព្រះអង្គផងមានលក្ខណៈបែបម៉េចឧទាហរណ៍បើយើងជួបស្ថានភាពនៃការខ្វះខាតយើងអរគុណព្រះអង្គសម្រាប់ចំណេះបញ្ញាដែលយើងមានយើងអរគុណព្រះអង្គសម្រាប់ជំរកដែលយើងមានយើងអរគុណព្រះអង្គដែលព្រះអង្គសន្យាថាព្រះអង្គជាអ្នកគង់វាលដ៏ល្អរបស់យើងយើងអរគុណព្រះអង្គដែលព្រះអង្គសន្យាជាមួយនឹងយើងថាព្រះអង្គសន្យាជាមួយនឹងកូនថាកូននឹងមិនខ្វះខាតអ្វីសោះឡើយបញ្ហានេះចាប់ដាំប្រកាសយកតែម្ដងចាប់ដាំទូលប្រាប់ព្រះអង្គតែម្ដងអេមែនគុំអនុញ្ញាតឲ្យកលៈទេសៈទាំងអស់នោះគុំអនុញ្ញាតឲ្យទុកលំបាកទាំងអស់នោះដាក់ភាពភ័យខ្លាចមកកាន់ជីវិតរបស់យើងពេលដែលអានឹងមកដល់យើងផ្ទេរទៅឲ្យព្រះអង្គវិញពេលអានឹងមកដល់យើងបោះយកទៅឲ្យព្រះអង្គវិញនៅពេលដែលយើងមានសេចក្តីសង្ឃឹមអំពីជ័យជំនះពីព្រះអង្គបានឈ្នះរួចហើយនោះធ្វើឲ្យយើងអត់តក់ស្លុតជាមួយនឹងទុក្ខវេទនាដែលយើងនឹងជួបប្រទះអេមែន